រីករាយស្រស់ស្រាយពិសាភេសជ្ជៈឆេរីអាញាធរនិងមន្ទីរជំនាញបានបញ្ឈប់ការចាក់ដីលុបព្រៃលិចទឹកនៅតំបន់ឆ្នេររៀមដែលដីនៅតំបន់ឆ្នេររៀមនេះគឺជារបស់អគ្គនាយកកំពង់ផែស្វយ័តខេត្តព្រះសីហនុបន្ទាប់ពីមានការរិះគន់ អាជ្ញាធរស្រុកព្រៃនប់និងមន្ទីរជំនាញបានបញ្ឈប់ការចាក់ដីលុបព្រៃលិចទឹកនៅតំបន់ឆ្នេររៀមស្ថិតនៅឃុំបាត់ត្រាំងស្រុកព្រៃនប់របស់អគ្គនាយកកំពង់ផែស្វយ័តខេត្តព្រះសីហនុបន្ទាប់ពីមានការរិះគន់តាមសេចក្តីរាយការណ៍បានដឹងថាដីព្រៃលិចទឹកជាច្រើនកន្លែងនៅតំបន់ឃុំបាត់ត្រាំងស្រុកព្រៃនប់កំពុងតែត្រូវបានអគ្គនាយកកំពង់ផែស្វយ័តខេត្តព្រះសីហនុ ចាក់លុបព្រៃលិចទឹកនិងលុបសម្បត្តិតាមបណ្ដោយឆ្នេររៀមនៅតំបន់ចំការដងជុំវិញបញ្ហាចាក់ដីលុបសម្បត្តិខាងលើនេះលោកទឹកវុធីអភិបាលស្រុកព្រៃនប់បានឲ្យដឹងថាការចាក់ដីចូលសម្បត្តិតំបន់ឆ្នេរតាមបណ្ដោយចំការដងខាងលើនេះមិនមានច្បាប់អនុញ្ញាតអ្វីនោះទេហើយបញ្ហានេះលោកបានឲ្យលោកអសង្ហុន អភិបាលរងស្រុកចុះទៅពិនិត្យដើម្បីមានវិធានការតាមផ្លូវច្បាប់រួចហើយក៏ប៉ុន្តែលទ្ធផលយ៉ាងណានោះលោកអសង្ហុននៅមិនទាន់ធ្វើរបាយការណ៍ដាក់ឲ្យលោកនៅឡើយនោះទេលោកមុតសុធិរិទ្ធប្រធានមន្ទីរបរិស្ថានខេត្តព្រះសីហនុបានធ្វើការបញ្ជាក់ថាជុំវិញការជីកកកាយដីភ្នំនាំយកទៅចាក់លុបសម្បត្តិខាងលើនេះ ពិតជាមានមែនក៏ប៉ុន្តែបញ្ហានេះត្រូវបានផ្អាកហើយនិងមិនមានសកម្មភាពបន្តទៀតទេព្រមទាំងមានការធ្វើកិច្ចសន្យាតម្រូវឲ្យអ្នកពាក់ព័ន្ធចាក់ដីលុបសម្បត្តិទាំងនោះកាយដីដែលចាក់ចូលសម្បត្តិចេញវិញឲ្យអស់ប្រវែង50ម៉ែត្រពីឆ្នេរលោកថានៅក្នុងករណីមិនព្រមអនុវត្តតាមកិច្ចសន្យាលោកនឹងធ្វើរបាយការណ៍លម្អិតដាក់ជូនទៅថ្នាក់ដឹកនាំអាជ្ញាធរខេត្តឲ្យបានជ្រាបដើម្បីមានវិធានការបន្តទៅតាមផ្លូវច្បាប់ នឹងអាចឈានដល់ការប្តឹងផ្តល់ទៅសាលាដំបងខេត្តចាត់ការតាមនីតិវិធីទៀតផងលោកនេនចម្រើនប្រធានការិយាល័យជលផលខេត្តព្រះសីហនុក៏បានបញ្ជាក់ផងដែរថាបញ្ហាចាក់ដីលុបសមុទ្រជាពិសេសចាក់ដីលុបព្រៃលិចទឹកចំណុចខាងលើនេះលោកបានឲ្យមន្ត្រីជលផលស្រុកព្រៃនប់ចុះពិនិត្យរួចហើយនិងកំពុងតែផ្ទៀងផ្ទាត់មើលឲ្យប្រាកដ ថាតើការចាក់ដីនៃចំណុចខាងលើនេះមានផលប៉ះពាល់ដល់ព្រៃលិចទឹកក្នុងកម្រិតណាដើម្បីមានវិធានការទៅតាមផ្លូវច្បាប់លោកថាកិច្ចការនៃចំពោះមុខបើពិនិត្យឃើញថាមានការចាក់ដីចូលតំបន់ព្រៃលិចទឹកលោកនឹងឲ្យអ្នកពាក់ព័ន្ធកែចេញវិញឲ្យអស់មិនមានការយោគយល់នោះទេពីព្រោះដីព្រៃលិចទឹកគឺជាសម្បត្តិធនធានធម្មជាតិរបស់រដ្ឋនិងជាទីកន្លែងនៃជីវៈចម្រុះក៏កើតនិងបន្តពូជ ជំនួយបញ្ហាចាក់ដីចូលសមុទ្រនិងលុបដីព្រៃលិចទឹកនេះអាយដាមលូកំឈុនបានថ្លែងប្រាប់អេអិនតាមរយៈទូរស័ព្ទកាលពីល្ងាចថ្ងៃទី11ម្សិលមិញថាលោកបានទទួលស្គាល់ពិតជាមានការចាក់ដីនៅតំបន់នោះមែនលោកថាដីនេះមានទំហំ150ហិកតាគឺជាដីរបស់កំពង់ផែដីរបស់រដ្ឋមិនមែនជាដីរបស់ បុគ្គលលោកឬក៏លោកនោះទេហើយការចាក់លុបសមុទ្រនិងព្រៃលិចទឹកនេះគឺពង្រីកទីតាំងកំពង់ផែប្រសពថ្ងៃទំនិញមានកំណើនកើនឡើងច្រើនរហូតដល់ទៅ15%ឯណោះក្នុងមួយឆ្នាំលោកថាលោកនឹងមានគម្រោងបង្កើតផែម៉ារីនទេសចរសម្រាប់ឲ្យភ្ញៀវជាតិនិងអន្តរជាតិចូលលេងកំសាន្តនៅថ្ងៃអនាគតទៀតផង